ីទាំងអស់គ្នាថ្ងៃនេះខ្ញុំមានតាលេងនៅ Ion 3ព្រោះចង់ខ្ញុំខានទៅយូរពេលហ្នឹងហ៎ខ្ញុំតើចាំតើយូរទេប្រហែលជាខ្ញុំទៅលេងទៅលេងសួនកំសាន្តមួយថ្ងៃបិទចាំណាហើយដល់ពេលខ្ញុំទៅណាគឺថាសប្បាយចិត្តតែខ្ញុំទៅលេងឡាយនៅក្នុងកំសួនកំសាន្តហ្មងហ៎បងប្អូននេះបើលើឡានជាន់ទី1ឡានដល់ជាន់ទី2ខ្ញុំដល់ពេលខ្ញុំមកឃើញថានេះកន្លែងកំសាន្តផាតទេនេះមានកន្លែងសួនកុមារនេះកន្លែងជាន់ទី2ទេបងប្អូនខ្ញុំឃើញតែបងប្អូនបាយតាតាតាញ៉ាអីបាអូដល់ពេលទៅលេងសួនកំសាន្តហើយជឿនថតមួយសិនតើពុតជឿជាតែបងនេះអូមែនបាច់បាច់ចាស់ហើយបាច់ចាស់